បាទជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីអូខេវិលមកជួបជាមួយខ្ញុំបាទទៀតហើយថ្ងៃនេះក៏មានអ្វីដែលថ្មីថ្មីចែកជូនបងប្អូនអ្នកគ្នាអូខេថ្ងៃនេះដែរខ្ញុំបាទក៏មានមុខម្ហូបថ្មីមួយទៀតហើយគឺមានឈ្មោះថាញាំល្ហុងអូខេញាំល្ហុងគឺម្ហូបខ្មែរយើងគឺជាពិសេសនៅពេលប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសឬក៏មិនថាទូទាំងប្រទេសនៅក្រៅស្រុកក៏គាត់ចូលចិត្តទទួលទាននៅញាំល្ហុងនេះដែរហើយសម្រាប់ខ្ញុំផ្ទាល់ក៏ខ្ញុំចូលចិត្តដែរអូខេអញ្ចឹងចង់ដឹងថាតើគ្រឿងផ្សំញាំល្ហុងមានអ្វីខ្លះហើយវិធីធ្វើបែបម៉េចនោះតទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាអូខេគ្រឿងផ្សំញាំល្ហុងមានដូចជាសាច់ជ្រូកអូខេសាច់ជ្រូកកំពឹសអូខេអញ្ចឹងសាច់ជ្រូកក៏បានកំពឹសក៏បានបន្តមកទៀតល្ហុងពងមាន់អូខេអញ្ចឹងបងប្អូនស្គាល់ហើយល្ហុងពងមាន់សណ្ដែកដីលីងជីគ្រប់មុខខ្ទឹមសម្ទេសខ្មាំងទឹកខ្មេះឬក្រូចឆ្មាអូខេបើនេថាទឹកខ្មេះក៏បានឬក្រូចឆ្មាក៏បានអូខេបន្តមកទៀតទឹកត្រីនិងស្ករសអូខេអញ្ចឹងគ្រឿងផ្សំញាំល្ហុងមានដូចជាសាច់ជ្រូកកំពឹសល្ហុងពងមាន់សណ្ដែកដីលីងជីគ្រប់មុខខ្ទឹមសម្ទេសខ្មាំងទឹកត្រីទឹកខ្មេះនិងស្ករសអូខេអញ្ចឹងគ្រឿងផ្សំគឺមានតែប៉ុណ្្នឹងទេអូខេអញ្ចឹងចង់ដឹងថាតើវិធីធ្វើបែបម៉េចអូខេតោះទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាអូខេវិធីធ្វើល្ហុងចិតសំបកឈូសនិងដៃឈូសអូខេដៃឈូសនេះមិនមែនដៃឈូសឈើណាគឺដៃឈូសសម្រាប់ដៃឈូសសម្រាប់ឈូសល្ហុងណាអញ្ចឹងចិតល្ហុងចិតសំបកល្ហុងហើយយើងយកមកឈូសវាជាចំណិតតូចៗមកសាច់ជ្រូកស្ងោរឲ្យឆ្អិនហាន់ជាសរសៃល្អិតល្អិតកំពឹសអូខេកំពឹសស្រុះឲ្យឆ្អិនអញ្ចឹងសាច់ជ្រូកយើងត្រូវស្ងោរវាឆ្អិនសិនបន្តមកទៀតបើសិនជាយើងញាំកំពឹសយើងត្រូវយកកំពឹសនឹងស្រុះឲ្យឆ្អិនសិនអូខេតទៅទៀតជីបេះលាងទឹកឲ្យស្អាតហើយដាក់ឲ្យស្រស់ទឹកអូខេអញ្ចឹងជីនៅពេលដែលយើងបេះហើយយើងលាងទឹកទុកវាស្រស់ទឹកសិនទី2បុកខ្ទឹមសខ្ទឹមក្រហមម្ទេសចូលគ្នាដួសដាក់ចានចាក់ទឹកខ្មេះស្ករសទឹកត្រីភ្លក់មើលតាមការចូលចិត្តអូខេអញ្ចឹងបុកខ្ទឹមសខ្ទឹមក្រហមម្ទេសចូលគ្នាអូខេហើយដួសដាក់ចានចាក់ទឹកខ្មេះឬក៏ទឹកត្រីភ្លក់មើលតាមការចូលចិត្តអូខេអញ្ចឹងទី3ពេលបរិភោគយកចានចាប់ជីដាក់បាតចានទើបចាប់ល្ហុងដាក់ពីលើរោយសាច់ជ្រូកឬក៏កំពឹសសណ្ដែកដីលីងទើបស្រូបទឹកត្រីជូរអែមជាការស្រេចអូខេអញ្ចឹងនៅពេលណាដែលយើងបរិភោគយើងដួសជីយើងចាប់ជីនឹងដាក់ត្រមបាត់ចានដូចនៅក្នុងរូបតែបានបង្ហាញអញ្ចឹងទើបដាក់ល្ហុងពីលើហើយរោយសាច់ជ្រូកកំពឹសសណ្ដែកដីលីងទើបស្រូបទឹកត្រីជូរអែមជាការស្រេចអូខេទឹកត្រីផ្អែមជាការស្រេចអញ្ចឹងញោមល្ហុងគឺវិធីសាស្ត្រនៃការធ្វើគឺមានតែប៉ុណ្្នឹងទេហើយគ្រឿងផ្សំក៏មានតែប៉ុណ្្នឹងដែរអូខេអញ្ចឹងអត់មានអីច្រើនទេហើយក៏សូមអរគុណចំពោះបងប្អូនដែលតែងតែតាមដានទស្សនានៅរាល់វីដេអូរបស់យើងខ្ញុំអូខេជាចុងក្រោយសូមជួយចុច Subscribe មួយអូខេដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំបាទទាំងអស់គ្នាអូខេសូមអរគុណបាយបាយ